ຄະອົນຊິເອເສື້ອທີ່ລາເພາະມີກິດເຕມັນຄູຊໍນະຄູເກນະຄູເກດຊ່ວຍກວດໄປເວຍນາມໂອເຄອະລະນະຄູຈັ່ງໃຫຍ່ເຮືອງຫນ່ວຍການນະຄູປາກາຫນ່ວຍສັບດາມົນນະອັດພ້ອມຊັບໆໄດ້ໄປນະຄູຕໍແນ່ອະລະນະຄູລະບົນອັດຕັດນັ້ນຄືຕຶ້ງຄັງຫນ່ວຍທີ 2 ຈັ່ງເງືອບ້ານບ້ອນຍັງນៅຕິ່ງຕួយຈ້າຍັງນៅຊື່ຕິກຕິກຊັບຊັບຕະຫົບໄປລະໃຫ້ແມ່ນຈໍາລະຊື່ທົ່ງໃຫ້ບ້ານຕະຫົບໄປເດບ້ານບ້ອນເຖີກັດເວປະບາກທີ 1 គាត់ផ្ញើឲ្យបានកៅសប្រាំដុល្លារបងស្រីប៊ុនរ៉ាត់ប៊ុនណាឌីហាសិតអូននិមលមកភៃប្រាំណានឹងកូនសលីនឹងលោកយាយគាត់ផ្ញើឲ្យមកភៃទាំងអស់លុយបងប្អូនខ្សែកៅសប្រាំអ្នកគ្រូបាញ់ទឹកកង់ ABA បាទມັນຕົកចិត្តអ្នកគ្រូគឺផ្ញើចូលកងគាត់បើមិនយកបងប្អូនទុកចិត្តអ្នកគ្រូផ្ញើអ្នកគ្រូនឹងយកថៃរីកានឹងជួយគាត់អ្នកគ្រូអត់យកមកកម្មសេនទេហើយទៅពេទ្យអ្នកគ្រូចាញ់ទាំងអស់តាំងពីសហុយឡានសហុយពេទ្យសហុយអេស្កេនអេអ្នកគ្រូចាញ់ទាំងអស់លុយដែលបងប្អូនផ្ញើគាត់អ្នកគ្រូអត់ប៉ះពាល់ទេមកកម្មសេនក៏អ្នកគ្រូអត់ប៉ះពាល់ទេទី 2 ណាទី 3 ผักแมงออนซิเทราเตมันน่ะครูเกทากวดទៅគាត់សុំយកហុកថតមកណាយនឹងកាន់ຕົកយកទៅតាមគេអត់ឲ្យយកទៅទេចិនគេតំណមណាយកដាក់ឡានដាក់ផ្ទះគេគឺណូអត់បានទេអ្នកគ្រូសរីខ្មែរយើងមិនខ្ញុំអ្នកគ្រូអត់ដឹងទេបន្តែចិនតំណមបំផុតគឺកាន់ຕົកណាកាន់ຕົកនឹងយកហុកថតយកអាជើងធុកអីទៅតាមឡានទៅតាមអីគេអត់ឲ្យទេចូលផ្ទះគេឬមួយយកតាមឡានអត់បានទេអ្នកគ្រូប្រកាន់កន្លែងនឹងគឺអត់ទេអូនត្រូវរៀបចំឲ្យច្បាស់លាស់ទៅសួរ
ើអ្នកគ្រូនឹងជូនទៅបន្តែយកហុកថតមកដៃអីកាន់ទុកទៅតាមឡានអ្នកគ្រូអត់ទេណាអ្នកគ្រូអត់ទទួលបានពីព្រោះចិនគេតំណមបំផុតគឺរឿងនឹងហ្មងបងប្អូនមែនអ្នកគ្រូនិយាយមែនហើយកុំភ្លេចលេខទូរស័ព្ទអ្នកគ្រូកេត097ក្រេ9013បើសិនជាបងប្អូនចង់ផ្ញើចូលកង់អ្នកគ្រូ97ក្រេ913 ABA បើ AC លីដា097ក្រេ913ដែលបងប្អូនទុកចិត្តគឺផ្ញើមកចំណាយប្រមាណចំណោប្រមាណគឺអ្នកគ្រូគិតឲ្យច្បាស់លាស់អត់មានប៉ះពាល់អូខេចាំជួប